គួរគិតយ៉ាងណាសុកសុកមានខ្លាមួយមកនៅក្នុងផ្ទះមុនរៀបការប្រាប់ខ្ញុំច្បាស់ណាស់មុនរៀបការប្រាប់ខ្ញុំច្បាស់ណាស់ប្រាប់ទាំងចាស់ចាស់ថានាងឆ្នាំទុនសាយប្រាប់ទាំងចាស់ចាស់ថានាងឆ្នាំទុនសាយ ការមុនរៀបការប្រាប់ខ្ញុំតែឆ្នាំទុនសាយសោះឥឡូវដល់ក បើពេលរៀបការហើយពេលណានាងកើតជាខ្លាពេលណាខ្ញុំមិនដឹងទេទៅធ្វើការចោតខ្ញុំទៅញ៉ែទៅធ្វើការចោតថាខ្ញុំទៅញ៉ែរួចយំឡែឡែថាខ្ញុំនេះក្បត់ចិត្តក្រោយមកស្រាប់តែស្ងាត់យំខ្ញុំស្មានតែខ្ញុំបានរួចខ្លួនហើយស្រាប់តែខ្លានៅពីក្រោយស្រាប់តែប្រពន្ធខ្លានៅពីក្រោយអាបងប្អូនអើយជួយផងឲ្យជួយផងអាបងប្អូនអើយជួយផងឲ្យជួយផង ជួយផងបងប្អូនអើយជួយផង គិតទៅថាដូចជាសយតែហួអស់ហើយនៅក្នុងជាតិនេះសូមផ្ដាំទៅអ្នកនៅកំឡោះមិនយកប្រពន្ធត្រូវមើលឲ្យអស់កុំឲ្យរើខុងដូចជាអត់ខ្ញុំទៀតត្រូវមើលចិត្តនាងយ៉ាងណាមុនក្រោយរៀបការត្រូវទុកចិត្តគ្នាកុំអាងខ្លួនជាភរិយារួចតាំងខ្លួនឯងជាខ្លារករឿងស្វាមីគ្មានពេលអសមរាងរករឿងស្វាមីគ្មានពេលអសមរាង យេ តើខ្ញុំគួរគិតយ៉ាងណាសុកសុកមានខ្លាមួយមកនៅក្នុងផ្ទះមុនរៀបការប្រាប់ខ្ញុំច្បាស់ណាស់មុនរៀបការប្រាប់ខ្ញុំច្បាស់ណាស់ប្រាប់ទាំងចាស់ចាស់ថានាងឆ្នាំទុនសាយប្រាប់ទាំងចាស់ចាស់ថានាងឆ្នាំទុនសាយ ការមុនរៀបការប្រាប់ខ្ញុំតែឆ្នាំទុនសាយសោះឥឡូវដល់ក បើពេលរៀបការហើយពេលណានាងកើតជាខ្លាពេលណាខ្ញុំមិនដឹងទេទៅធ្វើការចោតខ្ញុំទៅញ៉ែទៅធ្វើការចោតថាខ្ញុំទៅញ៉ែព្រោះខ្ញុំឡែឡែថាខ្ញុំនេះក្បត់ចិត្តក្រោយមកស្រាប់តែស្ងាត់យំខ្ញុំស្មានតែខ្ញុំបានរួចខ្លួនហើយស្រាប់តែខ្លានៅពីក្រោយស្រាប់តែប្រពន្ធខ្លានៅពីក្រោយអាបងប្អូនអើយជួយផងឲ្យជួយផងអាបងប្អូនអើយជួយផងឲ្យជួយផង ជួយផងបងប្អូនអើយជួយផង គិតទៅថាដូចជាសយតែហួអស់ហើយនៅក្នុងជាតិនេះសូមផ្ដាំទៅអ្នកនៅកំឡោះមិនយកប្រពន្ធត្រូវមើលឲ្យអស់កុំឲ្យរើខុងដូចជាអត់ខ្ញុំទៀតត្រូវមើលចិត្តនាងយ៉ាងណាមុនក្រោយរៀបការត្រូវទុកចិត្តគ្នាកុំអាងខ្លួនជាភរិយារួចតាំងខ្លួនឯងជាខ្លារករឿងស្វាមីគ្មានពេលអសមរាងរករឿងស្វាមីគ្មានពេលអសមរាង យេប្រពន្ធខ្ញុំគឺចឹង តើខ្ញុំគួរគិតយ៉ាងណាសុកសុកមានខ្លាមួយមកនៅក្នុងផ្ទះមុនរៀបការប្រាប់ខ្ញុំច្បាស់ណាស់មុនរៀបការប្រាប់ខ្ញុំច្បាស់ណាស់ប្រាប់ទាំងចាស់ចាស់ថានាងឆ្នាំទុនសាយប្រាប់ទាំងចាស់ចាស់ថានាងឆ្នាំទុនសា